បាទជំរាបសួរពុកម៉ែបងប្អូនជាទីគោរពបាទថ្ងៃនេះមកជួបជាមួយនឹងខ្ញុំបាទបន្តទៅទៀតបាទជាមួយនឹងការជជែកគ្នាអំពីស្ថានភាពម៉ូតូឌុកបាទតើពេលនេះម៉ូតូឌុកមានស្ថានភាពទៅដល់ណាហើយបាទបាទដូចយើងដឹងស្រាប់ហើយថាការកំឡុងនៅឆ្នាំ2013 2014 ម៉ូតូឌុកគឺមានភាពល្បីល្បាញខ្លាំងមែនទែនបាទគឺល្បីខ្លាំងសម្រាប់ស្ទប់យុវវ័យដែលមានការពេញនិយមជិះគឺជិះច្រើនមែនទែនបាទប៉ុន្តែភាពល្បីល្បាញរបស់ម៉ូតូឌុកនេះគឺមិនបានយូរអង្វែងទេបាទគឺទាំងដឹងហើយគឺនៅឆ្នាំចាប់តាំងពីឆ្នាំ2017មកគឺម៉ូតូឌុកគឺបាត់បង់ប្រជាប្រិយភាពមែនទែនបាទគឺដោយសារតែមូលហេតុសំខាន់សំខាន់ជាច្រើនដែលធ្វើឲ្យម៉ូតូនេះលែងមានការពេញនិយមសម្រាប់ទៅតយុវវ័យរបស់បញ្ហាទី1គឺដោយសារតែមានការហូរចូលនៃម៉ូតូសេរីថ្មីច្រើនទាំងម៉ូតូអូតូនិងម៉ូតូប្រើអំពីយ៉ាបាទទើបធ្វើឲ្យម៉ូតូឌុកនេះបាត់បង់ប្រជាប្រិយភាពនិងមានគេទិញជិះច្រើនមកបញ្ហាទី2គឺបញ្ហាគុណភាពបងប្អូនដែលគាត់មានម៉ូតូឌុកជាងគឺគាត់មានការរួលតងខ្លាំងមែនទែនពីបញ្ហាម៉ូតូគាត់គឺឆាប់ខូចមិនសូវធន់មិនសូវទានាដោយម៉ូតូគេដតៃមកព្រោះថាគុណភាពផលិតមកគឺចាញ់ម៉ូតូគេផ្សេងមកឯបញ្ហាទី3នោះគឺបញ្ហាពិបាកជួសជុលបាទយើងដឹងហើយថាម៉ូតូឌុកនេះគឺកន្លែងដែលគាត់បើកហាងជួសជុលលំមជួសជុលតូចឬក៏មធ្យមអីគឺគាត់មិនសូវជាអាចថាមានលទ្ធភាពអាចជួសជុលម៉ូតូនេះកើតបានហើយណាមួយគ្រឿងបន្លាស់ក៏វាថ្លៃបើសិនជាមាននៅក្នុងក្រុមហ៊ុនមកយើងទៅដល់ក្រុមហ៊ុនគឺគ្រឿងបន្លាស់គឺថ្លៃថ្លៃមែនទែនបាទបាននៅមានបញ្ហាតូចតូចជាច្រើនទៀតដែលធ្វើឲ្យម៉ូតូឌុកនេះបាត់បង់ជាប្រយោជន៍ភាពតែខ្ញុំមិនបានលើកយកមកនិយាយទេបាទតែបងប្អូននឹងស្រាប់ហើយថាក្នុងកំឡុងប៉ុន្មានឆ្នាំចុងក្រោយនេះម៉ូតូឌុកគឺមានការបាត់បង់ជាប្រយោជន៍ភាពតែទោះយ៉ាងណាក្រុមហ៊ុន KTM ក៏បានបញ្ចេញនៅសេរីឌុករបស់ខ្លួនជាបន្តបន្ទាប់ទីនៅប្រមាណឆ្នាំចុងក្រោយនេះបាទដែលយើងបានឃើញជាក់ស្ដែងហើយបាទគឺមានដូចជាឌុក250ឌុក390ជាដើមបាទសេរីឆ្នាំ2017និង2018បាទតែទោះជាយ៉ាងណាក៏ដោយក្រុមហ៊ុនឌូក៏នៅតែមិនអាចស្ដារគេឈ្មោះឌូករបស់ខ្លួននេះឲ្យបានល្បីដោយការពីប្រមាណឆ្នាំមុននេះទេបាទនៅតែមានបាត់បង់មកជាប្រយោជន៍ភាពដដែលបាទទោះជាសេរីក្រោយៗនេះមានគុណភាពល្អយ៉ាងណាក៏ដោយហាក់ដូចជាមានការបាក់ទឹកចិត្តពីអ្នកប្រើបាទបច្ចុប្បន្នរឿងតម្លៃវិញម៉ូតូឌូកមួយតាក់មកចន្លោះពីឆ្នាំ2013ដល់2015មកមានតម្លៃចន្លោះពី1500ដុល្លារទៅ2000ដុល្លារមកសម្រាប់ស្រីម៉ូតូមួយតាក់មកទៅតាមគុណភាពជាក់ស្ដែងនិងគុណភាពនៃភាគរយនៃការប្រើតាមបងប្អូនយល់យ៉ាងណាដែរសូមខមមិនខាងក្រោមមកសិនជាបងប្អូនមានចំណាប់អ្វីដែលពាក់ព័ន្ធជាមួយនឹងម៉ូតូខ្ញុំនឹងបកស្រាយជូននៅវីដេអូក្រោយនេះបាទសូមអរគុណសូមជម្រាបលាបាទ